ខ្ញុំតែងតែមានអារម្មណ៍ថាទីនេះមិនស័ក្តិសមសម្រាប់ខ្ញុំឡើយបរិយាកាសទាំងអស់នេះធ្វើឲ្យខ្ញុំច្របូកច្របល់ធុញថប់តក់ប្រមល់ក្នុងចិត្តប៉ុន្តែទីនេះគ្រប់យ៉ាងគឺហាក់បីដូចជាខុសប្លែកខ្ញុំតែងតែស្រមៃចង់មកទីនេះយូរណាស់មកហើយតែខ្ញុំឆ្ងល់ថាហេតុអ្វីខ្ញុំមិនព្រមធ្វើវាតាំងពីដំបូងខ្ញុំគួរតែជ្រើសរើសយកទីនេះតាំងពីដំបូងកន្លែងនេះនឹងធ្វើឲ្យខ្ញុំបាត់បង់អស់នូវកង្វល់ទាំងឡាយស្គាល់ខ្លួនឯងកាន់តែច្បាស់និងស្ដាប់ខ្លួនឯងកាន់តែលឺជាងមុនភាពស្ងប់ស្ងាត់បែបនេះនឹងធ្វើឲ្យភាព stress រលាយបាត់ទៅតាមខ្យល់ដោយគ្មានការតវ៉ាអ្វីទាំងអស់គ្រប់យ៉ាងគឺមានតែអ្នកហើយនឹងធម្មជាតិក៏ដូចដែលយើងបានដឹងហើយធម្មជាតិក៏មិនអាចតម្រូវចិត្តយើងបានរហូតនោះដែរខ្ញុំទទួលបានផាសុកភាពពេញលេញជាងកន្លែងដែលខ្ញុំរស់នៅរាល់ថ្ងៃទោះបីពេលខ្លះខ្ញុំត្រូវលះបង់កម្លាំងកាយពុះពីឧបសគ្គដើម្បីរុករកវាក៏ដោយចុងក្រោយវានៅតែជាអនុស្សាវរីយ៍ដែលអ្នកនឹងមិនអាចបំភ្លេចបាននោះទេវាពិបាកនឹងពណ៌នាពីមូលហេតុដែលធ្វើឲ្យខ្ញុំងប់ងល់នឹងទីនេះខ្លាំងគ្រប់យ៉ាងគឺលើសពីធម្មជាតិដ៏ស្រស់ត្រកាលព្រៃភ្នំខៀវស្រងាត់តែកន្ទុយភ្នែកខ្យល់ត្រជាក់ស្រទន់ផាត់មកប៉ះផ្ទៃមុខអ្នកអារម្មណ៍ស្ងប់ស្ងាត់គ្មានការរំខានមកដល់ទីនេះខ្ញុំទទួលបានគំនិតថ្មីដើម្បីបន្តដំណើរជីវិតទៅមុខទៀតដូចបានសាក់ថ្មជីវិតឲ្យកាន់តែមានថាមពលជាងមុនវាអាចមកពីសំឡេងធម្មជាតិទាំងអស់នេះឬក៏ដោយសារតែគ្មានការរំខានបានជាធ្វើឲ្យខ្ញុំងប់ងល់ដកចិត្តមិនរួចពីទីនេះក្លិនធម្មជាតិសំឡេងសត្វយំទឹកហូរខ្យល់បរិសុទ្ធទឹកសន្សើមជាឋានសួគ៌ដែលខ្ញុំទទួលបានពីទីនេះសូម្បីតែពេលវេលានៅទីនេះហាក់បីដូចជាដើរយឺតជាងធម្មតាវាអនុញ្ញាតឲ្យខ្ញុំសញ្ជឹងគិតថយក្រោយពីរឿងតូចៗដែលខ្ញុំបានមើលរំលងក្នុងមជ្ឈដ្ឋានមួយទៀតដូចជាការញ៉ាំការគេងនិងមនុស្សជុំវិញខ្លួនខ្ញុំទាំងអស់នេះជាអ្វីដែលអ្នកទទួលបានពីធម្មជាតិលើសពីអ្វីដែលអ្នកអាចផ្ដល់ឲ្យទៅវិញ